តាមរយៈសេចក្តីព្រៀងច្បាប់ស្តីអំពីសុវត្ថិភាពម្ហូបអាហារដែលគណៈរដ្ឋមន្ត្រីបានអនុម័តទាំងស្រុងកាលពីថ្ងៃទី1ខែមេសាកន្លងទៅថ្មីៗនេះនឹងចូលរួមលើកកម្ពស់សុខុមាលភាពប្រជាពលរដ្ឋបង្កើនគុណភាពខ្សែចង្វាក់ផលិតកម្មក៏ដូចជាការឆ្លើយតបទៅនឹងការងារពាណិជ្ជកម្មរបស់កម្ពុជានិងនិន្នាការសកលនៃពាណិជ្ជកម្មអន្តរជាតិផងដែរមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានអះអាងថាសេចក្តីព្រៀងច្បាប់នេះមិនត្រឹមតែជួយលើកកម្ពស់គុណភាពម្ហូបអាហារកម្ពុជាប៉ុណ្ណោះទេប៉ុន្តែវាជាផ្នែកមួយក្នុងការជួយទាក់ទាញវិនិយោគិននិងជំរុញការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកទៀតផងអាចារ្យដំផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកណែនាំពាក្យរាជរដ្ឋាភិបាលបានបញ្ជាក់ថាសេចក្តីព្រៀងច្បាប់ស្តីអំពីសុវត្ថិភាពម្ហូបអាហារទទួលបានការអនុម័តទាំងស្រុងនៃកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែនកាលពីព្រឹកថ្ងៃទី1មេសាឆ្នាំ2022គោលបំណងនៃការបង្កើតច្បាប់នេះគឺដើម្បីលើកកម្ពស់គុណភាពខ្សែច្រវាក់ផលិតកម្មម្ហូបអាហារនិងធានាថារាល់ម្ហូបអាហារដែលចរាចរនៅលើទីផ្សារកម្ពុជាគឺត្រូវតែមានគុណភាពសុវត្ថិភាពនិងមានអនាម័យល្អដែលជាផ្នែកមួយយ៉ាងសំខាន់ក្នុងការការពារសុខភាពអ្នកប្រើប្រាស់ឯកឧត្តមបានបញ្ជាក់ទៀតថាក្រោយពីច្បាប់នេះបានចូលជាធរមាននឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយទាក់ទាញវិនិយោគិនបរទេសឲ្យមកបោះទុនវិនិយោគលើវិស័យម្ហូបអាហារនៅកម្ពុជាក៏ដូចជាជួយជំរុញកំណើននៃការនាំចេញវិស័យនេះផងដែរពីព្រោះតែច្បាប់នេះត្រូវបានតាក់តែងឡើងដើម្បីឆ្លើយតបទៅនឹងនិន្នាការផលិតកម្មនិងពាណិជ្ជកម្មម្ហូបអាហារសកលដែលទាមទារឲ្យមានកិច្ចព្រមព្រៀងស្តីអំពីអនាម័យនិងភូតគាមអនាម័យនិងរបាំងបច្ចេកទេសចំពោះពាណិជ្ជកម្មសូមបញ្ជាក់ថាសេចក្តីព្រៀងច្បាប់ស្តីអំពីសុវត្ថិភាពម្ហូបអាហារនេះគឺជាការទទួលខុសត្រូវរួមនិងមានលក្ខណៈពហុវិស័យដែលចាំបាច់តម្រូវឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធត្រូវទទួលបន្ទុកការអនុវត្តគ្រប់គ្រងនឹងត្រួតពិនិត្យគុណភាពសុវត្ថិភាពម្ហូបអាហារនៅតាមដំណាក់កាលនៃខ្សែចង្វាក់ផលិតកម្មសេចក្តីព្រៀងច្បាប់នេះក៏ត្រូវបានរៀបចំឡើងដោយយោងតាមតម្រូវការនិន្នាការសកលនៃពាណិជ្ជកម្មអន្តរជាតិនិងស្របទៅតាមកម្មវិធីការងាររបស់រាជរដ្ឋាភិបាលឆ្នាំ 2012-2015 ពាក់ព័ន្ធទៅនឹងវិស័យពាណិជ្ជកម្មដែលកម្ពុជាមានកាតព្វកិច្ចត្រូវរៀបចំប្រព័ន្ធច្បាប់ឲ្យបានរឹងមាំដើម្បីឆ្លើយតបទៅនឹងគោលការណ៍អន្តរជាតិនៃការធ្វើសមាហរណកម្មសេដ្ឋកិច្ចកម្ពុជាទៅក្នុងតំបន់និងសកលលោក